បាទសូមជូនទៅកាន់បងប្អូនមិត្តភ័ក្តិជាជនជាតិថៃខ្ញុំសូមលើកបង្ហាញថាប្រទេសថៃមានទំហំធំជាងប្រទេសកម្ពុជាប្រមាណជា5ដងចំណែកឯប្រជាជនថៃមានច្រើនជាងកម្ពុជាប្រមាណជា10ដងបូករួមនឹងទំហំសេដ្ឋកិច្ចដែលមានគម្លាតឆ្ងាយគ្នាដូច្នេះ ដែលបង្ហាញថាប្រទេសថៃក៏មានដែនដីគ្រប់គ្រាន់ក្នុងការអភិវឌ្ឍក្នុងការរស់នៅហើយវាជាការបង្ហាញមួយទៀតថាវាមិនអាចប្រទេសដែលមានចំនួនតិចជាងទំហំតូចជាងពលរដ្ឋតិចជាងសេដ្ឋកិច្ចតូចជាងទៅឈ្លានពានប្រទេសដែលមានទំហំធំជាងទេអញ្ចឹងជាការបញ្ជាក់ជូនដល់បងប្អូនថៃចាប់អារម្មណ៍ហើយកុំជឿទៅលើអ្នកនយោបាយមួយចំនួនដែលលើកឡើងថាប្រទេសថៃរងការឈ្លានពានពីកម្ពុជាទន្ទឹមនឹងនេះសូមឲ្យបងប្អូនថៃទទូចផ្ញើសារទៅកាន់ថ្នាក់ដឹកនាំរបស់ថៃឲ្យចូលតុចរចាតាមការស្នើឡើងរបស់កម្ពុជាក៏ដូចជាភាគីពាក់ព័ន្ធផ្សេងៗទៀតរួមទាំងសហរដ្ឋអាមេរិកម៉ាឡេស៊ីនិងប្រទេសចិនជាដើមពេលដែលយើងបញ្ចប់សង្គ្រាមនៅថ្ងៃនេះជាការបញ្ជាក់ថាការស្លាប់ការបង្ហូរឈាមការលំបាកវេទនាជំលះចេញដោយសារសង្គ្រាមត្រូវបានបញ្ចប់។